តើប្រាសាទអង្គរគឺជាអ្វីហើយហេតុអ្វីបានជាព្រះមហាវីរៈស័ក្តិខ្មែរនៅសម័យមហានគរសាងសង់អង្គរនេះឡើង?បើទោះបីជាមានឯកសារផ្សេងៗជាច្រើនដាច់ដោយឡែកពីគ្នានឹងការសរសេរបកស្រាយនានាអំពីប្រាសាទអង្គរក៏ប៉ុន្តែកូនខ្មែរនិងមិត្តបរទេសមួយចំនួននៅតែមានការងឿងឆ្ងល់ថាតើអង្គរគឺជាអ្វីហើយហេតុអ្វីបានជាព្រះមហាវីរៈស័ក្តិខ្មែរសម័យមហានគរសាងសង់អង្គរឡើង?លោកព្រឹទ្ធាចារ្យថាច់ថ្វាន់ដែលជាអ្នកជំនាញប្រវត្តិសាស្ត្រនិងវប្បធម៌ខ្មែរបានធ្វើការបកស្រាយយ៉ាងក្បោះក្បាយថានៅក្នុងលោកយើងសពថ្ងៃការធ្វើដំណើរគេអាចធ្វើបានយ៉ាងងាយស្រួលការទាក់ទងគ្នាអាចធ្វើបានមួយរំពេចហើយរូបភាពអ្វីៗដែលគេថតបានរួចគេអាចធ្វើឲ្យទៅភ្លាមៗពេញពេញពិភពលោកបើតាមមើលទៅនរណានរណាក៏អាចស្គាល់ប្រាសាទអង្គរវត្តបានដែរគេបានសរសេរអំពីប្រាសាទខ្មែរចូលក្នុងសៀវភៅរាប់ម៉ឺនរាប់សែនក្បាលហើយគេតម្កល់សៀវភៅទាំងអស់នោះនៅគ្រប់មណ្ឌលឯនៅគ្រប់ស្រុកគ្រប់នគរប្រាសាទអង្គរប្រកបជាឥតមានអ្វីធ្វើឲ្យគេឆ្ងល់ឬជាការសម្ងាត់ដល់អ្នកណាម្នាក់ឡើយក៏ប៉ុន្តែតើពួកគេពិតជាបានស្គាល់អង្គរពិតមែនដែរឬទេតើគេដឹងទេថាហេតុអ្វីបានជាស្ដេចខ្មែរកាលពីសម័យដើមសាងសង់ប្រាសាទអង្គរហើយអង្គរនេះតំណាងឲ្យអ្វីហេតុម្ដេចបានជាប្រាសាទអង្គរវត្តមានកំពូល5ហេតុអ្វីបានជាមានរូបនាគនិងរូបទេពអប្សរនៅពាសពេញគ្រប់ទិសទីហេតុអ្វីបានជាគេបោះបង់ចោលប្រាសាទអង្គរតើធ្លាប់មានទឹកជន់ដែលធ្វើឲ្យបែកបាក់ប្រាសាទអង្គរវត្តអស់មែនដែរឬទេនៅចំពោះមុខការងឹងឆ្ងល់យ៉ាងច្រើនបែបនេះគេអាចនិយាយបានថាគេមិនស្គាល់អង្គរវត្តឲ្យបានត្រឹមត្រូវនោះទេប្រកបហើយនៅក្នុងនោះដែរក៏មានសិភឹកជាច្រើនដែលបញ្យល់យើងអំពីប្រាសាទខ្មែរក៏ប៉ុន្តែការដែលគេនិយាយនោះមិនត្រឹមត្រូវក៏មានច្រើនដែរនៅក្នុងឱកាសនេះយើងវេកញែកឲ្យដឹងថាអ្វីជាអ្វីអ្វីជាការពិតអ្វីជាការមិនពិតដើម្បីកុំឲ្យមានការភាន់ច្រឡំនាំសេចក្តីមិនល្អឬក៏សេចក្តីអកុសលមកដល់វប្បធម៌ខ្មែរនិងមកដល់ប្រជាជាតិខ្មែរទាំងមូលជាដំបូងយើងត្រូវស្វែងយល់អំពីប្រាសាទអង្គរវត្តជាមុនសិនពាក្យថាអង្គរមិនមែនជាពាក្យខ្មែរនោះទេគេច្រើននិយាយថាពាក្យអង្គរគឺជាពាក្យដែលអ្នកកសែតបារាំងបង្កើតឡើងក្នុងឱកាសពិព័រណ៍សកលនៅប្រទេសបារាំងនៅក្នុងឆ្នាំ1900ពាក្យថាអង្គរគឺជាពាក្យដែលបារាំងប្រើសម្រាប់និយាយអំពីប្រាសាទទាំងឡាយនៅក្នុងតំបន់ក្រុងសៀមរាបតាមការពិតពាក្យអង្គរបានក្លាយមកពីពាក្យនគរដែលប្រជារាស្ត្រខ្មែរបានប្រើជាច្រើនសតវត្សមកហើយកាលឆ្នាំ1860លោកហង់រីមហូតបាននិយាយរួចមកហើយអំពីប្រាសាទហៅថាអង្គរនិងអង្គរវត្តដែលលោកបានទៅទស្សនាទីផងអស់ជាច្រើនសប្តាហ៍តាមការពិតប្រាសាទខ្មែរមានច្រើនណាស់មាននៅអង្គរផងមាននៅក្រៅអង្គរផងប្រាសាទនីមួយៗមានឈ្មោះយ៉ាងត្រឹមត្រូវហើយមានន័យច្បាស់លាស់ប្រាសាទអង្គរវត្តកាលដើមឡើយមានឈ្មោះថាវិស្ណុលោកៈដែលប្រែថាឋានព្រះវិស្ណុលោកៈមានន័យថាឋានចំពោះប្រាសាទបន្ទាយស្រីមិនមែនជាបន្ទាយអ្វីនោះទេហើយក៏គ្មានរឿងស្រីអ្វីនៅក្នុងនោះដែរឈ្មោះដើមប្រាសាទនេះគឺត្រៃភូវៈអ្នកមហេស្វរៈដែលប្រែមកថាមហាក្សត្រឋានទាំង3តាមជំនឿព្រហ្មញ្ញសាសនាសកលលោកយើងមានទាំងអស់3ឋានឋាននរៈនៅក្នុងដីឋានមនុស្សនៅលើដីនិងឋានព្រះនៅលើមេឃហើយព្រះឥសូរគឺជាស្ដេចនៃឋានទាំង3នេះប្រាសាទដែលមានឈ្មោះថាបន្ទាយស្រីគឺប្រាសាទដែលគេបានសាងសង់ឡើងសម្រាប់ព្រះឥសូរតែប៉ុណ្ណោះយើងគូររំលឹកផងដែរថាអ្នកដែលបានកសាងអង្គរដែលអង្គរទីនេះមិនមែនសំដៅលើអង្គរវត្តតែមួយទេគឺសំដៅលើប្រាសាទជាច្រើននោះគឺព្រះមហាវីរក្សត្រយសោវរ្ម័នទី1ដែលបានសោយរាជ្យនៅក្នុងស្រុកខ្មែរចន្លោះពីឆ្នាំ889
ទៅដល់ឆ្នាំ908ព្រះអង្គទ្រង់បានកសាងប្រាសាទតខ្លួនរបស់ព្រះអង្គនៅលើកំពូលភ្នំបាខែងដែលមានឈ្មោះថាសេវលោកៈដែលប្រែថាឋានព្រះសេវៈឬឋានព្រះឥសូរពេលដែលព្រះអង្គសោយទិវង្គតទៅគេបានបញ្ចុះព្រះសពរបស់ព្រះអង្គនៅលើកំពូលភ្នំនេះទៀតផងយើងសង្ឃឹមថាអ្នកទេសចររាប់ពាន់រាប់សែនអ្នកដែលមកដល់ជន់នៅកន្លែងនេះមួយឆ្នាំមួយឆ្នាំមានការគោរពបន្តិចបន្តួចខ្លះទៅដល់វិញ្ញាណខណ្ឌរបស់ព្រះអង្គផងហើយអ្វីបានជាព្រះមហាវីរក្សត្រខ្មែរនាសម័យមហានគរសាងសង់អង្គរឡើងចំពោះចំណងនេះលោកព្រឹទ្ធាចារ្យថាច់ថ្វាន់បានបញ្យល់ថាការដែលនាំឲ្យស្ដេចខ្មែរសាងសង់អង្គរគឺមកពីមូលហេតុសាសនាទាំងអស់ក្សត្រខ្មែរដែលសាងសង់ប្រាសាទសម្រាប់តម្កល់ព្រះតខ្លួនរបស់ព្រះអង្គសាសនាខ្មែរចំនួននោះគឺប្រមាញ់សាសនាសាសនានេះមានព្រះជាច្រើនអង្គគឺព្រះព្រំព្រះនរីនិងព្រះឥសូរមនុស្សម្នាក់ៗត្រូវរើសព្រះណាមួយដើម្បីទុកជាព្រះរបស់ខ្លួននិងក្រុមគ្រួសាររបស់ខ្លួនផងដែរតាមធម្មតាគេច្រើនតែរើសយកព្រះនរីឬព្រះឥសូរព្រះមហាវីរស័ក្តិខ្មែរយសោវរ្ម័នទី1បានជ្រើសរើសយកព្រះឥសូរធ្វើជាព្រះផ្ទាល់របស់ព្រះអង្គហើយព្រះមហាក្សត្រខ្មែរសូរ្យវរ្ម័នទី2ទ្រង់បានជ្រើសរើសយកព្រះនរីព្រហ្មញ្ញសាសនាគឺជាសាសនាមួយដែលអេតមានវត្តអេតមានវិហារជាទីសាធារណៈនោះទីដែលគេហៅថាអាស្រមនោះគឺជាលំនៅរបស់ពួកព្រាហ្មណ៍ដែលជាសង្ឃរបស់ព្រហ្មញ្ញសាសនាតែប៉ុណ្ណោះដើម្បីនឹងគោរពដល់ព្រះឬក៏បូជាដល់ព្រះគ្រូសាណីមួយមួយត្រូវសាងសង់ផ្ទះអ្វីមួយដើម្បីធ្វើជាទីតាំងព្រះរបស់ខ្លួននៅសម័យអង្គរផ្ទះណាក៏មានទីតាំងព្រះរបស់គេដែរដែលគេហៅថារៀនទេវតានេះហើយគឺជាទីតាំងព្រះរបស់ប្រជានរាស្ត្រខ្មែរទូទៅនៅពេលដែលខ្មែរកាន់ព្រហ្មញ្ញសាសនាហើយដែលគេធ្វើរៀនទេវតាជារូបប្រាសាទគឺមកពីគេទុកថាព្រះក៏ដូចជាស្ដេចម្ដងដែរគេដាក់រៀនទេវតានៅលើសសរឲ្យបានខ្ពស់គឺគេបង្ហាញឲ្យដឹងថាព្រះនៅលើមេឃហើយដែលគេដាក់រៀនទេវតានៅខាងក្រៅផ្ទះគឺមកពីនៅក្នុងព្រហ្មញ្ញសាសនាព្រះឥតនៅជាមួយនឹងមនុស្សលោកទេព្រះនៅលើមេឃនៅក្នុងព្រះពុទ្ធសាសនាហើយនឹងសាសនាព្រះយេស៊ូវគេដាក់ព្រះឬក៏ព្រះយេស៊ូវនៅក្នុងផ្ទះបានស្ដេចខ្មែរពីដើមសាងសង់ប្រាសាទសម្រាប់ព្រះរបស់ព្រះអង្គដូចជាប្រជានរាស្ត្រដែរអ្វីដែលខុសពីនេះគឺថាប្រាសាទស្ដេចគឺជាប្រាសាទមែនទែនដែលមានលក្ខណៈធំនិងល្អអស្ចារ្យដូចជាប្រាសាទវិស្ណុលោកនិងប្រាសាទសេវលោកជាដើមប្រាសាទនីមួយៗគឺជាប្រាសាទផ្ទាល់ខ្លួនរបស់អ្នកកសាងមូលហេតុនេះហើយទើបបានជាកាលណាអ្នកកសាងប្រាសាទនោះស្លាប់ទៅគេបោះបង់ចោលប្រាសាទនោះតែម្ដងឧទាហរណ៍ប្រាសាទតាកែវជាស្ដែងគឺប្រាសាទតាកែវនៅខាងកើតអង្គរធំដែលគេស្ថាបនានៅមិនទាន់ហើយហើយត្រូវបានគេបោះបង់ចោលពីព្រោះព្រះមហាក្សត្រខ្មែរជ័យវរ្ម័នទី5ម្ចាស់ប្រាសាទនេះទ្រង់សោយទិវង្គតនៅពេលដែលគេកំពុងតែកសាងប្រាសាទនេះនៅរវាងឆ្នាំ869គេត្រូវដឹងថាក្រៅពីប្រាសាទតាកែវការបោះបង់ចោលនោះមិនមែនមានន័យថាគេទុកចោលក្នុងព្រៃឥតមានអ្នកណានៅទីនោះទេប្រាសាទនីមួយៗរបស់អ្នកណាក៏ដោយឲ្យតែមានទំហំធំបន្តិចត្រូវតែប្រគល់ទៅឲ្យព្រាហ្មណ៍មកដល់ទីកន្លែងនោះដើម្បីថែរក្សានៅពេលដែលម្ចាស់ប្រាសាទនោះស្លាប់ទៅព្រាហ្មណ៍ដែលនៅទីនោះនៅតែបន្តការថែទាំដោយពីមុនដដែលកាលសម័យអង្គរខ្មែរមិនមែនមានសាសនាតែមួយដែលជាប្រមាញ់សាសនានោះទេមានគេគោរពព្រះពុទ្ធសាសនាដែរតែព្រះពុទ្ធសាសនានេះគឺព្រះពុទ្ធសាសនាមហាយានមិនមែនព្រះពុទ្ធសាសនាហីនយានឬថេរវាទនោះទេស្ដេចសូរ្យវរ្ម័នទី1និងស្ដេចជ័យវរ្ម័នទី7គឺជាក្សត្រដែលកាន់ព្រះពុទ្ធសាសនាមហាយាននៅក្នុងសាសនានេះគេច្រើនគោរពដល់ព្រះពុទ្ធសាសនាដែលមានរូបចម្លាក់ធំៗនិងយ៉ាងច្រើន
នៅលើកំពូលប្រាសាទបាយ័នក្នុងការគ្រប់គ្រងរដ្ឋមហាសាស្ត្រខ្មែរទាំងអស់នោះគោរពតាមវប្បធម៌ព្រហ្មញ្ញសាសនាទាំងអស់ពិតមែនតែព្រះអង្គកាន់ព្រះពុទ្ធសាសនាក៏ដោយនៅពេលនោះគេចាត់ទុកព្រះពុទ្ធគឺជាព្រះវិស្ណុដែលក្លែងខ្លួនមកតែប៉ុណ្ណោះគេគោរពយ៉ាងត្រឹមត្រូវនៅគម្ពីរវិដាដែលជាគម្ពីរធម៌របស់ព្រហ្មញ្ញសាសនានិងជារដ្ឋធម្មនុញ្ញរបស់រដ្ឋផងដែរព្រះមហាក្សត្រខ្មែរដែលកាន់ព្រះពុទ្ធសាសនាមហាយានទ្រង់រស់នៅជាមួយនឹងអ្នកកាន់ព្រហ្មញ្ញសាសនាយ៉ាងត្រជាក់ត្រជុំត្រឹមត្រូវដោយសន្តិភាពព្រះបាទជ័យវរ្ម័នទី7ទ្រង់មានព្រះមហេសីមួយដែលជាបុត្រីរបស់ព្រាហ្មណ៍ទៀតផងព្រះគ្រូរបស់ព្រះអង្គគឺជាព្រាហ្មណ៍មួយរូបដែលមកពីប្រទេសឥណ្ឌាហើយដែលមានព្រះនាមថាហារិជអិសីទេពដែលមានការគោរពបូជាដល់ព្រហ្មញ្ញសាសនានេះហើយបានជាគេឃើញប្រាសាទបាយ័នរូបលិង្គនិងយោនីដែលជាតំណាងឲ្យព្រះឥសូររួមទាំងរូបផ្សេងៗទៀតរបស់ព្រះរាជទៀតផងនៅមានរឿងមួយទៀតដែលនាំអក្សរខ្មែរសាងសង់ប្រាសាទនៅពីពេញផ្ទៃប្រទេសខ្មែរកាន់ព្រហ្មញ្ញសាសនាតែងដាក់អ្វីៗដូចជាមន្ទីរពេទ្យឬមហាវិទ្យាល័យក្រោមការគ្រប់គ្រងអំពីព្រះនេះគឺប្រាសាទនៅក្នុងមន្ទីរពេទ្យឬមហាវិទ្យាល័យមិនមែនមានន័យថាមន្ទីរពេទ្យឬមហាវិទ្យាល័យនៅក្នុងប្រាសាទនោះទេប្រាសាទដែលមានឈ្មោះថាមហាវិហារៈឬប្រាសាទតព្រំសពថ្ងៃគឺជាប្រាសាទដែលថែរក្សាមហាវិទ្យាល័យមួយសម្រាប់កុមារីខ្មែរដែលមានចំនួនដល់ទៅ400នាក់ដោយឡែកចំពោះចំណល់ថាហេតុអ្វីប្រាសាទអង្គរវត្តមានកំពូល5អង្គរធំមានទ្វារច្រកចូល5មហាសាត់ខ្មែរនៅអង្គរមានមហាសីចំនួន5ស្ដេចអង្គរមានរដ្ឋមន្ត្រីចំនួន5បត្រាបត្រីស្ដេចត្រូវបាត់បង់ឋានៈជាក្សត្រពេលផុត5ដំណរហើយសំបីតែទីននឹងធូបក៏ខ្មែរយើងនិយមអត់ចំនួន5ផងដែរបកស្រាយជំវិញចំងល់លេខ5នេះលោកព្រឹទ្ធាចារ្យថាច់ថ្វាន់បានបញ្យល់ថាចំពោះខ្មែរលេខ5គឺជាលេខមួយដែលគេគោរពបូជាដូចជាព្រះនៅក្នុងសាសនាពីព្រោះលេខនេះគឺជាលេខសម្គាល់ព្រះសិវៈដែលខ្មែរយើងច្រើនហៅថាព្រះឥសូរលោកព្រឹទ្ធាចារ្យបានបញ្យល់បន្ថែមទៀតថានៅក្នុងពេលធម្មតាខ្មែរមិនដែរហៅឈ្មោះនរណាមួយដែលមានភាពខ្ពង់ខ្ពស់ជាងខ្លួននោះទេបងមិនដែរហៅឈ្មោះបងខ្លួនឯងនោះទេគេច្រើនតែហៅថាបងបងទៅវិញចំពោះស្ដេចគឺគ្មាននរណាម្នាក់ហ៊ានហៅឈ្មោះព្រះអង្គឡើយជាមួយនឹងព្រះករុណាព្រះបាទនរោត្តមសីហនុគេហៅថាសម្ដេចឪឬសម្ដេចតាដូចគ្នានេះដែរគេមិនហ៊ានហៅព្រះសិវៈថាព្រះសិវៈនោះទេគេច្រើនហៅថាព្រះឥសូរទៅវិញដែលនេះមានន័យយ៉ាងធំឬយ៉ាងប្រសើរតាមការពិតទៅសិវៈមានន័យថាមានមេត្តាមិនមែនព្រះនាមមែនទែនរបស់ព្រះសិវៈនោះទេបើយោងទៅតាមអ្នកស្រាវជ្រាវដែលមានឈ្មោះថាអេដេញាលូព្រះនាមមែនទែនរបស់ព្រះសិវៈគឺអញ្ញៈនៅក្នុងលេខនេះខ្មែរមិនដែលតាំងសម្ដែងរូបព្រះសិវៈនោះទេគេតែងតែបង្ហាញលេខ5បញ្ជានិងយោនីឬក៏រូបព្រះគោដែលជាយានជំនិះរបស់ព្រះអង្គបញ្ចប់សេចក្តីទៅចំពោះខ្មែរការគោរពលេខ5ឬគោរពលិង្គនិងយោនីឬព្រះគោមានតែមួយគឺគោរពព្រះសិវៈតែម្ដងក៏ប៉ុន្តែយើងនឹងមានចំណងមួយទៀតតើហេតុអ្វីបានជាលេខ5ជាលេខតំណាងឲ្យព្រះសិវៈនេះគឺមកពីខ្លួនព្រះសិវៈមានធាតុទាំងអស់ចំនួន5ដែលមានដូចជាទឹកដីភ្លើងខ្យល់និងអាកាសដែលអាកាសគឺឥតមានអ្វីទាំងអស់នៅរៀងរាល់រយៈពេល2320លានឆ្នាំម្ដងព្រះព្រំទ្រង់នឹងបង្កប់ឲ្យព្រះសិវៈចេញមកដុតកំទេចចោលសកលលោកទាំងមូលទាំងមនុស្សទាំងសត្វសត្វទាំងឡាយដើម្បីរំលែកកំទេចចោលកម្ពីវរៈដែលមនុស្សយើងបានបង្កើតឡើងនេះហើយដែលខ្មែរយើងតែងតែនិយាយថាភ្លើងឆេះកាលតាមពាក្យដែលព្រាហ្មណ៍ហៅថាមហាប្រល័យដល់ពេលដែលព្រះសិវៈដុតចោលអស់ហើយព្រះអង្គក៏បង្កើតសកលលោកសាជាថ្មីព្រមទាំងមនុស្សលោកនិងសត្វសត្វផ្សេងៗទូទៅដើម្បីបង្កើតអ្វីៗទាំងអស់នេះ
ព្រះសិវៈយកធាតុពីព្រះកាយរបស់ព្រះអង្គមកធ្វើដោយហេតុនេះហើយបានជាគេនិយមហៅថាព្រះសិវៈគឺជាព្រះដែលដុតបំផ្លាញផងនិងជាព្រះដែលបង្កើតអ្វីៗទាំងអស់នៅលើលោកនេះផងហើយមនុស្សយើងម្នាក់ៗក៏ជាសិវៈតូចមួយនោះដែរ